ទេសភាពអែមចយៈដឹងនៅតំបន់ណាហ្នឹងព្រៃវែងកនដើកអូស្អាតថ្ងៃនេះមកខាងកនដើកបាទមកចង់ប្រាប់អ្នកទាំងអស់គ្នាថានេះនេះឲ្យគាត់មើលមើលនេះថ្ងៃនេះកូនកំមុំព្រៃវែងបាទអានេះខ្ញុំមកខាងកនដើកស្រុកប្រពន្ធរបស់ខ្ញុំបាទនិយាយរួមទៅផ្សារកនដើកហ្នឹងមករនេះ 2A 9016នេះអូតូកាពីតាស02ឡាន10ភួយបាទនៅក្រោមផ្ទះម្ចាស់គាត់ប្រាប់ថាមួយខែជិះបាន1គីឡូ2គីឡូហ្នឹងឯងហើយអឺមិនដឹងថាទុកទៅអីលក់ហ្មងតែគាត់ថាលក់ហ្នឹងមិនមែនលក់ត្រូវការលុយគឺដូរសេរីយករៀងខ្ពស់ជាងហ្នឹងថាដូចជា Ford ទៀតឡាននេះមកមើលម្ដងហើយថ្ងៃណាដូចជា3 4ថ្ងៃមុនហ្នឹងមកមើលមួយសាប៉ុន្តែដោយសារនេះអឺម្ចាស់គាត់អឺគាត់ថាចៅកោសអានេះខូចអស់លីងហ្នឹងហើយកោសខូចអឺយ៉ាប្រកាន់ដៃនៅដៃហ្នឹងក៏បាត់ដែរដល់ពេលអញ្ចឹងទៅអត់យកបាទអត់យកហើយទៅប្រទេសវិញខ្ញុំឆែកគុលបញ្ជីឆែកអីមើលជាមួយនឹងក្រសួងហ្នឹងក៏ឃើញថាត្រឹមត្រូវម្ចាស់ដើមទី1ព្រោះការគ្រីឈ្មោះរបស់គាត់អញ្ចឹងក៏ខ្ញុំសម្រេចចិត្តថាយកទៅដោយសារខ្ញុំឃើញឡានវារៀងស្អាតដែរហើយតម្លៃក៏រៀងខ្ពស់ដល់អញ្ចឹងទៅរៀងយូរថ្ងៃបន្តិចអញ្ចឹងយើងមកមើលឡានទាំងអស់គ្នាបាទចំពោះឡាននេះគឺទឹកថ្នាំនៅតិចតួចទេបាញ់រៀងច្រើនដែរហើយប៉ុន្តែបាញ់លើសាច់ដែកបាទចំពោះភិនភាគឡានគឺប៉ុណ្្នឹងឯងស្អាតបាទអត់មានបុកមានប៉ះអីទេបាទមើលគ្រឿងក្នុងជាក់ស្ដែងបាទប្រភេទអូតូកាពីតាស02បាទថតមើលដបូលមើលអីឲ្យគាត់បានឃើញទៅបាទប្រភេទឡានស្អាតចឹងហើយខ្ញុំបញ្ជាក់ថាវីដេអូដែលខ្ញុំបានថតជាមួយនឹងម្ចាស់ដើមឲ្យគាត់ធានាចំពោះឯកសារអីហ្នឹងគឺមានសម្រាប់យកទៅប្រើទៅបាទហើយបើសិនជាមានបញ្ហាជាក់ស្ដែងអីខ្ញុំធានាជូនបាទអ្នកទាំងអស់គ្នាបាទកង់គាត់លេងបាទគាត់ប្រាប់ខ្ញុំថាអស់500ដែរហើយឈ្នាន់នេះ250អាហ្នឹងគាត់ប្រាប់អញ្ចឹងណាខ្ញុំថាតាមគាត់ទេប៉ុន្តែបើសិនជាខ្ញុំអ្នកលក់ខ្ញុំដូរបានធូរជាងហ្នឹងឡាននេះបែកស្តុបនេះមួយបែកស្តុបនេះមួយយើងយកទៅយើងធ្វើទៅបាទហើយត្រង់ក្រោយអីគេរៀងច្រើនតិចហើយប៉ុន្តែជាប្រភេទឡានអូតូកាពីតាស02ខ្ញុំធានាអត់មានបុកវាប៉ះអីទេអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលចង់យកទៅប្រើបន្តអាចធ្វើការតាក់ទងបានបាទនេះភិនភាគឡានគឺចឹងឯងបាទត្រង់នេះបាញ់ហើយថ្នាំបាទប៉ុន្តែបាញ់សាច់ដៃទេណាពោះមើលឃើញទេសាច់ដៃគឺគោះមកអញ្ចឹងបើសិនជាកៅដឹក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 អញ្ចឹងណាដូចធុងបាសអញ្ចឹងណាស្រាប់បែកពុកអីដេហើយហើយបាទនេះជ័រកអីនៅសំណុំរបស់វាអូមានសោចកោតទៀតណាសោចាក់ចកោតហើយអត់មានកូនសោណានេះមានសោចាក់ចកោតទៀតណាអត់ឲ្យកូនសោមកនេះបានកូនសោមកអែហ្មងបាទពុកកៅអីហើយគឺហើយបាទគ្រឿងក្នុងគឺស្អាតបាទនេះកាយ៉ៅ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 ញ៉ៃយ៉ាស៊ីនរបស់គេនេះពុកលោងចឹងឯងបាទអត់មានប៉ះមានបុកអីទេអោនមើលសាក់ស៊ីក្រោមតិចអត់មើលមើលស្អាតទេខ្ចីហ៎បាទប្រភេទតាកូម៉ាបាទខ្ញុំធ្លាប់បញ្ជាក់ថាបើសិនជាបុកប៉ះគឺខ្ញុំអត់ទិញទេប៉ុន្តែបើសិនជាថ្នាំខ្ញុំអត់សូវខ្វល់ទេដោយសារវាប្រភេទឡានដឹកអញ្ចឹងតិចតួចអីគឺវាតាមដំណើរនេះជ័រកៅអីនេះអានេះបើនិយាយរួមទៅ10ទាំង10ខូចបើសិនជាប្រភេទឡានប្រើខ្លាំងតែអានេះនៅសំណុំរបស់គេប៉ែកហ្នឹងហេទាញអត់បានទេប៉ុងភ្លើងបាទប៉ុងភ្លើងអូតូកាប់តាស02ណាកំមុំកនដើកកនដើកព្រៃវែងបាទអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់បានប្រភេទតាកូម៉ាស្អាតស្អាត Nissan Frontier អីស្អាតស្អាតហ្នឹងកុំភ្លេចអ៊ំដនបាទលក់ប្រភេទតាកូម៉ាបាទហើយចំពោះឡាននេះខ្ញុំរៀបចំប្រហែលជា5ថ្ងៃទាំងបោកពុកលាងម៉ាស៊ីនអត់មានធ្វើអីទេបាទគុជអីគឺមានហើយអស់ហើយអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចង់បានកុំភ្លេចតាក់ទងតាមលេខទូរស័ព្ទនៅក្នុងវីដេអូនឹងមកបាទអរគុណច្រើន bye bye.